ពេលចង់ញ៉ាំស៊ុបគោឬក៏ស៊ុបឆ្នាំងដីយើងត្រូវចំណាយពេលយូរដើម្បីរំងាស់ឆ្អឹងស៊ុបធ្វើឲ្យទឹកស៊ុបរបស់យើងឆ្ងាញ់ហើយមានជាតិប៉ុន្តែថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើស៊ុបគោឆ្នាំងដីបែបងាយៗហើយឆាប់បានញ៉ាំទោះបីជាគ្រឿងផ្សំហើយនិងវិធីដែលខ្ញុំបង្ហាញបងប្អូននៅក្នុងវីដេអូនេះមិនសូវត្រូវតាមក្បួនដើមរបស់គេក៏ដោយប៉ុន្តែទឹកស៊ុបមានរសជាតិឆ្ងាញ់មួយបែបហើយងាយស្រួលធ្វើទៀតផងឥឡូវនេះសូមតាមដានទស្សនាវិធីធ្វើទាំងអស់គ្នាគ្រឿងផ្សំសម្រាប់ធ្វើស៊ុបដែលយើងត្រូវការដំបូងគេគឺខ្ទឹមសហើយនិងខ្ទឹមក្រហមខ្ញុំប្រើខ្ទឹមសនិងខ្ទឹមក្រហមរាងច្រើនដែរហើយខ្ញុំដំវាឲ្យរាងបែកបន្តិចបន្តមកទៀតគឺមានគល់ស្លឹកគ្រៃចំនួន2គល់ខ្ញុំដំវារាងបែកដែរហើយកាត់រាងខ្លីៗគ្រឿងផ្សំបន្តមកទៀតគឺជារំដេងធម្មតាពេលធ្វើស៊ុបគោបែបនេះគេច្រើនតែយកគ្រឿងផ្សំទាំងអស់នេះយកទៅអាំងឬក៏ដុតឲ្យឈ្ងុយសិនប៉ុន្តែវិធីដែលខ្ញុំបង្ហាញបងប្អូនគឺមិនចាំបាច់យកទៅដុតនោះទេហើយនេះគឺជាសាច់គោចំនួន3ខាំខ្ញុំប្រើសាច់ជាប់ឆ្អឹងជំនីដោយសារវាមានខ្លាញ់ហើយពេលដែលយកទៅរំងាស់សាច់ក៏មានជាតិខ្លាំងផងដែរបើបងប្អូនរកទិញសាច់បែបនេះអត់បានទេអាចប្រើជាឆ្អឹងជំនីតែម្ដងក៏បានដែរឥឡូវនេះដើម្បីចាប់ផ្ដើមធ្វើទឹកស៊ុបរបស់យើងជាដំបូងខ្ញុំដាក់ប្រេងឆា5ស្លាបព្រាបាយនៅក្នុងឆ្នាំងមួយរួចហើយដាក់ខ្ទឹមសចិញ្ច្រាំម៉ដ្ឋលីងវាឲ្យឡើងឈ្ងុយពេលដែលខ្ទឹមសឡើងក្រហមហើយឈ្ងុយល្អយើងត្រូវដួសវាចេញទុកមួយឡែកសិនបន្តមកទៀតនៅក្នុងឆ្នាំងដដែលនេះសូមបងប្អូនដាក់គល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចខ្ទឹមសនិងខ្ទឹមក្រហមរួចហើយលីងវាឲ្យឈ្ងុយនៅពេលដែលគ្រឿងឈ្ងុយល្អហើយសូមដាក់សាច់គោចូលបន្ទាប់មកឆាវាចូលគ្នាឲ្យសព្វបើសិនជាបងប្អូនប្រើឆ្អឹងជំនីជាការល្អសូមយកវាទៅស្រុះចោលមួយផ្លែតសិនដើម្បីឲ្យទឹកស៊ុបរបស់យើងថ្លាល្អឥឡូវនេះខ្ញុំនឹងដាក់គ្រឿងផ្សំរសជាតិមានដូចជាទឹកត្រី3ស្លាបព្រាបាយហើយទឹកប្រេងខ្យង1ស្លាបព្រាបាយនិងស្ករជិត1ស្លាបព្រាបាយបើសិនជាបងប្អូនចង់ប្រើដុំស៊ុបសូមបន្ថយចំនួនទឹកត្រីនៅពេលដែលបងប្អូនឆាសាច់ហើយនឹងគ្រឿងចូលគ្នាសព្វឡើងឈ្ងុយល្អហើយសូមចាក់ទឹកចូលចំនួន1លីត្របន្តមកទៀតដើម្បីធ្វើឲ្យទឹកស៊ុបកាន់តែមានរសជាតិឆ្ងាញ់យើងអាចដាក់បង្គាក្រៀមនិងមឹកក្រៀម2ស្លាបព្រាបាយប៉ុន្តែនេះមិនមែនជាគ្រឿងសំខាន់ដែលត្រូវតែដាក់ទេបើសិនជាបងប្អូនអត់ចង់ដាក់ក៏អត់អីដែរហើយដើម្បីឲ្យទឹកស៊ុបរបស់យើងមានរសជាតិផ្អែមឆ្ងាញ់ពីបន្លែសូមប្រើការ៉ុតហើយនិងឆៃថាវហើយនេះមានចំនួនប្រហែលជា3ខាំបន្ទាប់មកសូមបងប្អូនបន្ថយភ្លើងហ្គាសហើយរំងាស់ស៊ុបនេះប្រហែលជា10នាទីក្រោយមកទឹកស៊ុបរបស់ខ្ញុំបានឆ្អិនល្មមហើយឥឡូវនេះខ្ញុំចាប់គ្រឿងខ្លះៗចេញពីក្នុងឆ្នាំងដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចការ៉ុតហើយនិងឆៃថាវជាដើមដើម្បីកុំឲ្យចង្អៀតឆ្នាំងខ្លាំងពេកពីព្រោះយើងនៅត្រូវដាក់បន្លែផ្សេងៗហើយនិងសាច់ញ៉ាំជាមួយផងដែរជាចុងក្រោយដើម្បីធ្វើឲ្យទឹកស៊ុបរបស់យើងកាន់តែមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់គ្រឿងដែលយើងមិនអាចបំភ្លេចបានគឺសាតេសូមបងប្អូនដាក់សាតេ1ស្លាបព្រាបាយឬក៏តិចជាងច្រើនជាងអាស្រ័យទៅលើបងប្អូនចូលចិត្តហើយបន្ទាប់មកដាក់ស្លឹកខ្ទឹមឬក៏ដើមខ្ទឹមខ្យល់និងជាពិសេសចុងក្រោយមួយទៀតគឺខ្ទឹមបំពងដែលយើងបានធ្វើនៅដើមវីដេអូនេះតែប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនដូចពេលយើងញ៉ាំស៊ុបផ្សេងដែរគ្រឿងដែលយើងត្រូវការញ៉ាំជាមួយនឹងស៊ុបនេះមានដូចជាបន្លែសាច់ប្រហិតគ្រឿងសមុទ្រឬក៏មីជាដើមអរគុណច្រើនបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំថ្ងៃនេះចប់តែប៉ុណ្ណឹងប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច like និង share វីដេអូនេះឲ្យខ្ញុំផងហើយជាពិសេសសូមជួយចុច like និង follow page ថ្មីរបស់ខ្ញុំក្នុង Facebook ឈ្មោះថា Kitchen Diary អរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា